អ្នកលេងផ្សារហ៊ុនកាប់លុយបានជាង5000លានដុល្លារពីក្រុមហ៊ុន Nvidia ស្រាស្រទុនជួបជុំបានយូរអ្នកលេងផ្សារហ៊ុនបានកាប់លុយប្រហែល5000លានដុល្លារបន្ទាប់ពីការទិញភាគហ៊ុននៅក្នុងក្រុមហ៊ុន Nvidia ចំពេលមានការថ្លាក់ថ្លៃនិងសម្រុកលក់ចេញវិញពេលដែលភាគហ៊ុនឡើងថ្លៃរយៈពេលប្រហែលថ្ងៃនេះនេះបើតាមការចុះផ្សាយពីសារព័ត៌មាន Reuters កាលពីសប្តាហ៍មុនតម្លៃហ៊ុនរបស់ក្រុមហ៊ុន Nvidia បានធ្លាក់ចុះរហូតដល់ទៅ 13% ដែលធ្វើឲ្យក្រុមហ៊ុនខាតបង់ទឹកប្រាក់ប្រហែល430,000លានដុល្លារស្របពេលអ្នកលេងផ្សារហ៊ុនឃើញឱកាសល្អក៏បានទិញភាគហ៊ុនអំឡុងពេលនោះដឡែកសម្រាប់សប្តាហ៍នេះវិញតម្លៃហ៊ុនរបស់ Nvidia បានហក់ឡើងរហូតដល់ទៅ7% វិញដែលធ្វើឲ្យអ្នកលេងភាគហ៊ុនទាំងអស់នោះសម្រាប់លោកភាគហ៊ុនដែលបានទិញចំពេលថ្លាក់ថ្លៃនឹងទទួលបានផលចំណេញរាប់ពាន់លានដុល្លារសូមជម្រាបដែរថាបច្ចុប្បន្នក្រុមហ៊ុន Nvidia គឺជាក្រុមហ៊ុនឈានមុខគេលើវិស័យផលិតបន្ទះឈីបដែលជាផលិតផលចាំបាច់ខ្លាំងសង្កត់គ្រប់វិស័យឧស្សាហកម្មហើយក្រុមហ៊ុនមួយនេះក៏មានមូលធនទីផ្សារធំបំផុតនៅលោកទី3ដែលមានតម្លៃជាង3 ត្រីលានដុល្លារឯណោះ